សេចក្តីច្បពកំពុងឆេមភីអិនជុនស៊ុនចែកស៊ុបឺអេជាប្រចាំចែកហើយចែកទៀតស្មានជីវិតរੂរវើងរੂគារីងគំនិតរੂជាតិឆ្ងាញ់អអស់ចាពិសាព្រឹកកាត់ទទួលខុសត្រូវសែលខាន់មោតនៈភិបជាខ្មែរខេមឡៃ not park condominium easy come infinity insurance Sabrina International School wing មានស្រុលរหัสនឹងមានសង្វន្ទភិមបាទជំរាបសួរប្រិមត្តសិកជនជាទីមេត្រីបាទស្វាគមន៍មកកាន់វគ្គព័ត៌មានកីឡាបាទនៅព្រឹកនេះគឺមានព័ត៌មានកីឡាជាតិក៏ដូចជាព័ត៌មានកីឡាអន្តរជាតិដើម្បីជំរាបជូនដល់ប្រិមត្តសិកជនបាទសម្រាប់ព័ត៌មានកីឡាជាតិម្ដងតទៅតនឹងការប្រកួតបាល់ពានរង្វាន់ Gensberg Cup បាទដល់កាលទី5ដែលគ្រោងធ្វើឡើងនៅក្នុងខែ4ហើយបន្តពញ្ញាមកដល់ខែ5នោះ គឺបានចែងសេចក្តីជូនដំណឹងដល់គ្រប់ក្រុមទាំងអស់បាទគឺពីរំលង Gensberg Cup ដល់ការទី5នេះគឺបានបន្តពញ្ញាពេបន្តិចទៀតបាទគឺរងចាំស្ថានភាពបាទគឺជំងឺ COVID-19 បាទគឺធូរស្បើយសិនបាទទើបប្រកាសនៅក្នុងការប្រកួតបាទឡើងវិញបាទសេចក្តីជូនដំណឹងក្រុមហ៊ុនស្រាប៊ី Gensberg និងស្ថានីយ៍ទូរទស្សន៍ My TV សូមទិបប្រជូនដំណឹងដល់ប្រិយមិត្តបាល់ទាត់ក៏ដូចជាក្រុមបាល់ទាត់ទាំង32ក្រុមដែលបានចម្រាញ់ចេញពីខេត្តក្រុងរាជធានីទូទាំងប្រទេសដែលនឹងចូលរួមប្រកួត Gansburg Cup រដូវកាលទី5ឲ្យបានជៀបថាគំវិទីរបស់យើងមិនមានការលុបចោលនោះទេពលគឺកម្មវិធីប្រកួតជ្រើសរើសជើងឯក Gansburg Cup រដូវកាលទី5នៅតែថៃរដ្ឋាភិបាលជំហរក្នុងការប្រកួតនៅឆ្នាំនេះដដែលតែអ្វីដែលជាបញ្ហានាពេលបច្ចុប្បន្ន គឺការចូលរួមទប់ស្កាត់ជំងឺកូវីដ -19 ទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលដូចនេះគណៈវិធិប្រគួត Ganseburg Cup រៅកាលទី5សូមលើកពេលវេលាប្រគួតតទៅទៀតសិនពួកយើងសង្ឃឹមថាគណៈវិធិនេះនឹងត្រឡប់មកវិញនៅពេលឆាប់ៗនេះនៅពេលដែលស្ថានភាពវិលមករកភាពប្រក្រតីអាស្រ័យហេតុនេះសូមប្រិមត្តជ្រាបជាដំណឹងនឹងរងចាំតាមដានគណៈវិធិដ៏កក្រើកមួយនេះជាពិសេស ក <rium> ្រមកីឡាករទាំង32ក្រុមសុមេតាថៃរាជាសុខភាពនឹងប្រុងប្រៀបខ្លួនជាប្រចាំដើម្បីចូលរួមប្រកួត Gansburg <Dante> Cup រដូវកាលទី5ដែលមានប្រាក់រង្វាន់ចំនួន15000ដុល្លារសហរដ្ឋអាមេរិកសូមអរគុណបាទនេះសម្រាប់សក្តីជឿដំណឹងក្នុងការរៀបចំការប្រកួតពានរង្វាន់ Gansburg Cup រដូវកាលទី5បាទរដូវកាលទៅគឺក្រម Baltard Downtown គឺជាម្ចាស់ជើងឯក បាទអញ្ចឹងសង្ឃឹមថាការប្រគួតបាទនឹងវិលមកវិញឆាប់ៗបាទសម្រាប់ព័ត៌មានកាលាជឿតជាបន្តតទៅត້ອງទៅតាមព្រឹត្តិការណ៍បាទគឺអ្នកតស៊ូគុណក្រមគោចលដំណើរស្ពូនទៅតាមខេត្តបាទគឺបានរកឃើញប ਾਇ កា២អ្នកហើយដែលឈានទៅកាន់វគ្គពាក់កណ្ដាលប្រត់បាទព្រៃមន្តទូសិស្សជនបាទបន្តពីធួរការប្រគួតបាទជំរុញនៅខេត្តកំពង់ចាមបាត់ដំបងសៀមរាបកំពង់ធំបាទបញ្ចប់រីទាល់បាទគឺឈានចូលដល់វគ្គ8អ្នកចុងក្រោយហើយវគ្គ8អ្នកចុងក្រោយនឹងក៏បានធ្វើការប្រកួតចំនួន2គូ បាទពីគូបានរកឃើញបែកភាពដែលឆ្នាំហ្នឹងគឺឡើងទៅឈរចាំនៅក្នុងវគ្គពះកដាប្លែកព្រត់ជាបដអសិនបាទក្នុងនេះគឺបើកសង្ឃឹមឲ្យនឹងឡុងរ៉ាមីដែលឆ្នាំនៅក្នុងខេត្តកំពង់ចាមបានត្រូវប៉ះគ្នានៅក្នុងរាជនីភ្នំពេញបាទនៅសង្កេតវៀនស៊ីអឹមស៊ីផ្សាយកាលពីចុងសប្តាហ៍កន្លងទៅបាទក្នុងនេះគឺការប្រកួតរបស់ចំនួន3ទឹកពេញបាទ3ទឹកពេញបាទរាវិญបើកសង្ឃឹមឲ្យនឹងឡុងរ៉ាមីបាទឃើញថាស្វិតស្វាយមែនតើ បាទក្នុងលើបើសង្ឃឹមបាទមកពីក្លឹបប្រហាត់ស្វ័យប៉ាបាទគឺបានទទួលចិញ្ចៀនបាទបានទទួលចិញ្ចៀនដល់លោកក ලා ករឡុងរ៉ាមីនៅក្លឹបខ្លារខាន់មិរិតអញ្ចឹងបាទបើសង្ឃឹមគឺឡាវតឈជាប៉ៃកាភិបវេកកណ្ណាបាយប្រត់ជាមន្តអាសនបាទជាមន្តអាសនសិនបាទរងចាំប៉ៃកាភិបជាបន្តទៀតបាទបើសង្ឃឹមស្នើឡុងរ៉ាមីហើយមួយគូទៀតបាទមួយគូទៀតនៅក្នុងថ្ងៃជាមួយគ្នានោះដែរបាទគឺ អះអ្នកឆ្នះនៅក្នុងខេត្តបាទមណ្ឌលបាត់ដំបងបាទនៅមណ្ឌលបាត់ដំបងបាទគឺមានអវ៉ាន់វឿនហើយនឹងស៊ុនរ៉ាគីមវ៉ាន់វឿនដែលឈ្នះហេងសុភ័ក្របាទឈ្នះហេងសុភ័ក្រនៅខេត្តបាត់ដំបងហើយស៊ុនរ៉ាគីមបាទគឺគេឈ្នះក ලා ករយិបឌុកនៅខេត្តបាត់ដំបងនោះបានប៉ះគ្រៀនៅរាជធានីភ្នំពេញបាទក្នុងនេះគឺវ៉ាន់វឿនធ្វើបានយ៉ាងល្អបាទគឺចំណាយពេលមិនដល់មួយទឹកទេបាទគឺបានផ្ដួលសោះប្អូនបាទគឺ អសនរ៉ាគីមឲ្យបោះបង់ការប្រកួតតែម្ដងបាទអញ្ចឹងបានវឿនឲ្យនឹងបឺតសង្ឃឹមបាទគឺបានឡើងទៅកាន់វគ្គបេកកាណាបែកព្រាត់បាទគឺត្រូវរងចាំបៃកភិបិពីររូបទៀតដែលត្រូវធ្វើការប្រកួតនៅសប្ដាក្រោយបាទនៅសប្ដាក្រោយនៅថ្ងៃទី9បាទដែលជាអ្នកឈ្នះនៅមណ្ឌលកំពង់ធំឲ្យនឹងសៀមរាបបាទក្នុងនោះគឺសេកកំសានបាទសេកកំសានដែលឈ្នះឡុងខែតនឹងត្រូវប៉ះជាមួយនឹងអេលីតកៅឡុងបាទអេលីតកៅឡុងដែលឈ្នះក ලා ករលីនវិរៈ បាទអញ្ចឹងសេចក្ដីផ្មាននឹងត្រូវប៉ះជាមួយនឹងអេលីតកៅឡុងបើសិនជានារាឈ្នះបាទនឹងឡើងមកវគ្គពាក់កណ្ដាលប្រដាល់បាទជាមួយនឹងបឺតសង្ឃឹមហើយនឹងវ៉ាន់វឿននេះសម្រាប់មួយគូទៀតបាទគឺអេណារតបាទអេណារតដែលឈ្នះនងសាវបាទនៅក្នុងមណ្ឌលកំពង់ធំដែលធ្វើការប្រកួតនៅរាជធានីភ្នំពេញទេបាទកាលនោះបាទត្រូវប៉ះជាមួយនឹងសោតវាសនាបាទសោតវាសនាដែលឈ្នះក ලා ករស៊ើថៃសាន់បាទអញ្ចឹងគឺ ឯណរត់ហើយនឹងសោតវាសនាបបន្សិនជានារាឆ្នេះបាទនឹងឡើងទៅការពាក់ពះកណ្ដាលប라이ព្រាត់ដែរអញ្ចឹងពីរគូនេះនឹងរកឃើញដាក់ឆ្នេះបាទចំនួនពីរអ្នកដើម្បីទៅបង្កគ្រប់បាទបួនអ្នកចុងក្រោយបាទជាមួយនឹងវណ្ណវឿនហើយនឹងបឺតសង្ឃឹមបួនអ្នកនេះនឹងធ្វើការចាប់ឆ្នោតបាទទូសិកជុនបាទគឺនឹងធ្វើការចាប់ឆ្នោតរកអ្នកប៉ះគ្នារវាងបួនអ្នកនេះបាទអញ្ចឹងគឺសរុបទៅពីរគូសម្រាប់ពាក់ពះកណ្ដាលប라이ព្រាត់ ហើយអ្នកឈ្នះអ្នកឈ្នះនឹងឡើទៅការងារបដិព័ទ្ធដើម្បីដណ្ដើមខ្សែក្រវាត់បាទអ្នកតស៊ូគុណខ្មែរគោជលដំណើរឈ្មោះទៅតាមខែនៅក្នុងរដូវកាលទី2នេះហើយប្រាក់រង្វាន់នោះគឺរហូតដល់5000ដុល្លារសហរដ្ឋអាមេរិកបាទសម្រាប់បាម្ចាស់ជើងឯកនៅក្នុងការប្រកួតនេះអញ្ចឹងនៅក្នុងសប្តាហ៍ក្រោយកាលទី9យើងត្រូវឃើញពីអ្នកបំផានទៀតសម្រាប់ការងារបេក្ខនាមបដិព័ទ្ធកម្មវិធីអ្នកតស៊ូគុណខ្មែរគោជលដំណើរឈ្មោះទៅតាមខែរដូវកាលទី2គណៈរដូវកាលទី1គឺ ចិត្តសុភីបាទជាម្ចាស់ខ្សែកវ៉ាត់បាទបាទប្រធានទស្សនកិច្ចគឺនេះគឺសម្រាប់ពាន់មានកលាជាតិដែលខ្ញុំបាទធ្វើការជំរាបជូនដល់ប្រធានទស្សនកិច្ចនៅក្នុងថ្ងៃនេះបាទហើយកម្មវិធីពាក់ព័ន្ធវិញកលាក៏បានឈានដល់ទីប្រចាំផងដែរអរគុណសម្រាប់ការចំណាយពេលវេលានិងការតាមដានរបស់បងប្អូនទស្សនកិច្ចទាំងអស់ក្នុងពេលនេះខ្ញុំបាទរំលងជាមួយនៅក្រុមការងារសូមអរគុណសូមគ្រប់លាបាទ ព្រះសិទ្ធៈកំពុងកម្លាំងឆេមភីអិនជុនសិនចែកស៊ុបឺអេជាប្រចាំចែកហើយចែកទៀតស្មាតជីវិនរស់រវើងរួចគារីងប្រណិតរួចជាតិឆ្ងាញ់អស់ចាពិសាផ្លើកាត់តួខុសត្រូវសែលខាន់មោទនភាពជាខ្មែរខេមឡៃណតផាកគុនដូមីនអ៊ីស៊ីខមអ៊ីនហ្វិនីធីអ៊ីនស៊ុរ៉ង់សាបរិនអ៊ីន ternational school វីង มีสรูลรหัสนั้นมีสัมพันธ์